hay สําหรับថ្ងៃស្អែកបងផ្ដាច់បានចង់ផ្ដាច់អីឬយ៉ាងម៉េចដែរអូបើផ្ដាច់បានផ្ដាច់យកអត់ទុកឯខ្ជិលឡបើសារសុខភាពយើងវាមិនទាន់ស្រួលទេរៃផ្លឹកសរសៃកសិករបំបត្តិការឈឺចុករួយតាមសម្លាក់បំបត្តិការឈឺចុកចាប់តាមសាច់ដុំជួយដុតរំលាយឈាមនិងខ្លាញ់កកប្រឆាំងនឹងការរលាកសម្លាក់បំបត្តិការហើមបាទមើលសួរបងបាទគេណាគឺថ្ងៃថ្លឹងគីឡូមិនដែរបងគីឡូអីរៀបរយទេបងបាទគ្រប់ហើយបងបាទគីឡូបាន79គេ 79.5 បាទបានជួបមុខដៃគូហ៎បងមិនដែរជួបមុខបាទអីទេគាត់និយាយរំរាក់តាក់ដល់ដោយសារប្រម៉ូទ័រខ្ញុំក៏ធ្លាប់ទៅហាត់នៅហ្នឹងបានមួយអាទិត្យទេគាត់ឆ្លាញ់របស់បានខ្ញុំនៅថៃហ៎បងបាទជួបមុខដៃគូមើលទៅស្លូតឯកាចបងស្លូតបាទមានសក់អីបងមានសក់ហាហើយកាត់បានទេសក់នោះទៅមិនមិនទេបងអាទិត្យបាទជនជាតិអីដែរបងជនជាតិអ៊ីរ៉ង់ប្រវត្តិជួបអ៊ីរ៉ង់ប្រហែលប៉ុន្មានប្រគួតណាច្រើនដែរបងច្រើនបាទឃើញគេដាក់ថាដៃគូបងជាជំនឿជាតិខិចផងបងអញ្ចឹងបាទអូប៉ាគីទៀតហើយគីបាក់បាយហ្នឹងមិនអញ្ចឹងបងអាចពួកគាត់ចេញចូលលឿនបាទអឺស្ថិតក្នុងតំណែងគូឯកបងមានការត្រៀមខ្លួនអីបានប្រមាណ100ទេបងគិតម្ដងថ្ងៃនេះព្រោះស្អែកឡើងហើយឡើងពៀនបាទអត់អីត្រៀមខ្លួនព្រោះច្រវល់បងហើយត្រៀមប្រយុទ្ធឲ្យបងប្អូនឡងមើលបាទតាក់ទងកម្លាំងអីមានបាក់អីបងកម្លាំងគាត់រាងកាយខ្ញុំវាអត់ទាន់ដូចមុនទៀតវានៅរាងលាក់ដៃលាក់ជើងវាអត់ទាន់អឹងមិនអញ្ចឹងបាទហើយសម្រាប់ថ្ងៃស្អែកបងផ្ដាច់បានចង់ផ្ដាច់អីឬយ៉ាងម៉េចដែរអូបើផ្ដាច់បានផ្ដាច់យកអត់ទុកឯខ្ជិលឡបើសារសុខភាពយើងវាមិនទាន់ស្រួលទេបងបាទហើយចំពោះកម្មវិធីមួយនេះបងគិតថាផ្ដល់ប្រយោជន៍ខ្លះដល់គុណខ្មែរយើងណាអូកម្មវិធីនេះគឺល្បីខ្លាំងមែនតើបងយើងទៅគឺបងប្អូនដូចចង់ទស្សនាមកកម្មវិធីលឺចូលតែអ្នកចាំមើលកម្មវិធីនឹងខ្លាំងមែនតើបាទបើសិនជាមានវគ្គក្រោយបងចង់ឲ្យមានគីឡូធំដូចបងអីចូលលេងសៃកបាត់នេះបងបាទចង់ឲ្យវាយគីឡូធំដូចថា75មាន4អ្នកហ្នឹងវាយភ្លាមយកភ្លាមហ្នឹងល្អដូចប្រទេសគេបងអាហ្នឹងបានល្អមើលវាយ20អង្គុយចាំវាយមួយសាទៀតចូលមកហ្នឹងគឺល្អបើគីឡូ75នោះវាក់រោទៅអីទៅបងស្រុកខ្មែរយើងគិតមិនអូចំនួនគីឡូ75ច្រើនប៉ុន្តែខ្លាចបងប្អូនខ្លះវាយ71.2តែគីឡូគាត់តែលឺថាគេថា76 77នោះដែរបាទជាចុងក្រោយបងមានអីនិយាយទៅកាន់បងប្អូនយើងសម្រាប់ការប្រកួតថ្ងៃស្អែកនៅសង្វៀនថោនបាទពុកម៉ែបងប្អូនដែលចង់ឃើញកីឡាករប្រកួតដូចខ្ញុំអីប្រកួតហើយពួកខ្ញុំនឹងខំធ្វើឲ្យបានល្អដើម្បីពុកម៉ែបងប្អូនសប្បាយចិត្តចឹងទៅអរគុណពុកម៉ែបងប្អូនដែលស្រឡាញ់គាំទ្រខ្ញុំហើយគាំទ្រកីឡាករគុនខ្មែរទាំងអស់អរគុណច្រើន